បាទសួស្តីថ្ងៃនេះខ្ញុំមកចែកចម្លែកបទពិសោធន៍មួយទាក់ទងនឹងការបង្ហាញ password Wi-Fi នៅលើកុំព្យូទ័ររបស់យើងខ្ញុំធ្វើវីដេអូនេះឡើងដើម្បីបង្ហាញជូនដល់បងប្អូនមួយចំនួនដែលគាត់ទៅតែទិញកុំព្យូទ័រមកប្រើអញ្ចឹងណាអញ្ចឹងគាត់អត់ដឹងថាឧទាហរណ៍ថាគាត់ connect Wi-Fi A តែអត់ដឹងថា password Wi-Fi A ហ្នឹងមានប៉ុន្មានខ្ទង់អញ្ចឹងឬអ្វីខ្លះអញ្ចឹងដើម្បីបង្ហាញ password Wi-Fi ដំបូងយើងចូលទៅក្នុង Wi setting យើងចុច setting នេះជា option window របស់យើងវាមាន system មាន device ច្រើនមាន update window អីច្រើនអញ្ចឹងណាអញ្ចឹងនៅក្នុងនេះអ្វីដែលសំខាន់ដើម្បីឲ្យត្រូវជាមួយនឹងប្រធានបទយើងចូលទៅក្នុង network យើងចុចទៅលើពាក្យ network និង internet ចុចទៅហ្នឹងមកខ្ញុំចុច zoom ទូបន្តិចទើបមកនៅកន្លែងនេះវាមាន status Wi-Fi និង internet ហើយនឹង dial up ខ្ញុំសូមបញ្ចូលកន្លែងនេះបន្តិចតើតើនឹង Wi-Fi នេះមានន័យថាការ connect អ៊ីនធឺណិតជាប្រភេទលក្ខណៈ signal មួយទៀត internet វិញជាការ connect អ៊ីនធឺណិតដោយប្រើខ្សែ network ហៅថា Cable ឬក៏ Cable ហើយ dial up នៅកន្លែង dial up នេះលក្ខណៈ set up username PPOE ឬ password ដែលយើងបានមកពីក្រុមហ៊ុនអ៊ីនធឺណិតយើងចង់ដឹងមើលយើងតេស្តនៅក្នុងកុំព្យូទ័រយើងវាមាន connect ជាមួយនឹង PPOE ឬក៏ network ទៅតាមដែលក្រុមហ៊ុន ISP ផ្ដល់ឲ្យហើយនេះជាកន្លែង mobile hotspot ដោយសារតែកុំព្យូទ័រខ្ញុំប្រើនេះជាប្រភេទកុំព្យូទ័រដែល connect Wi-Fi អញ្ចឹងវាមាន hotspot ដើម្បីឲ្យយើង share ទៅកាន់ device ផ្សេងទៀតអាចចែករំលែកWi-Fi ឬក៏ហៅថា internet អញ្ចឹងដើម្បីចូលដល់ប្រធានបទយើងចូលទៅក្នុង Wi-Fi មកចុចសញ្ញា Wi-Fi តទៅមកទៀតយើងចូលកន្លែង change adapter option នៅកន្លែងនេះវាមាន internet និង Wi-Fi អញ្ចឹងយើងចង់ដឹងឈ្មោះ Wi-Fi និងយើងចង់ដឹង password Wi-Fi ហ្នឹងហើយដាក់លេខប៉ុន្មានឬក៏លេខអីខ្លះអញ្ចឹងណាអញ្ចឹងយើងចុចទៅចំឈ្មោះ Wi-Fi មក double click លើឈ្មោះ Wi-Fi តទៅមកនៅកន្លែងនេះវាមាន detail នេះតកតងនឹង IP នេះជា IP ដែលយើង connect ពី Wi-Fi មក IP ផ្ទុយ 16 ហើយនេះជា DNS របស់ខាងអ៊ីនធឺណិតគេហើយនេះជា gateway 192.168.1.1 នេះជា gateway របស់ដុំ Wi-Fi ហៅថា main router អញ្ចឹងយើងចុចត្រង់កន្លែងនេះ
នៅត្រង់កន្លែងនេះនេះជាឈ្មោះ Wi-Fi name Wi-Fi តបមកយើងចូលកន្លែង security កន្លែងនេះជា password របស់ Wi-Fi password នៅកន្លែងនេះគឺ password Wi-Fi អញ្ចឹងដើម្បីឲ្យវាសូនដើម្បីឲ្យវាសូននៅលើហ្នឹងយើងចុច household sorry ដោយសារតែខ្ញុំចុចលុបអញ្ចឹងខ្ញុំចូលវិញម្ដងទៀតចុចឡើងនេះចូលឡើង security តបមកយើងចុច /sol នេះជា password របស់ Wi-Fi ជា password របស់ Wi-Fi ខាងលើនេះអញ្ចឹងតើតងនឹងការបង្ហាញ password Wi-Fi នៅលើកុំព្យូទ័រមានតែប៉ុណ្្នឹងទេបើយើងចង់បិទវិញណាអត់ឃើញបើយើងចង់សូឃើញអញ្ចឹងតើតើនឹងការសូ password Wi-Fi មានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនអត់ច្បាស់ឬក៏មានចម្ងល់ត្រង់កន្លែងណាមួយអាច comment នៅខាងក្រោមបានខ្ញុំនឹងឆ្លើយតបជូនសូមអរគុណសូមជម្រាបលា